group việc số bóng ổn chỉ tỷ lạnh group bóng ổn chỉ sai chỉ nét để cho chặt chăm mòn này tạm té đôi chỉ nhóm và đôi bóng ổn ban khơi nơi ba video này phân tích trắng mấy nhóm miền group côn mòn nhóm mùi dầm bọc vì bay dầm bọc buồn dầm bọc đài côn pha từ tình nhỏ ban vì ngay côn pha coi một thái côn pha dụng mùi sạp đà chắc thì anhในក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីការសង្កេតរបស់ខ្ញុំមួយគឺសង្កេតនៅពេលដែលមន់ពេលល្ងាចចាប់ដើមចូលឡើងទ្រនំពីទូទៅមន់របស់ខ្ញុំចាប់ដើមពីម៉ោង5កន្លះជិត6ដូចជាក្នុងវីដេអូនេះគឺមន់របស់ខ្ញុំចាប់ដើមឡើងទ្រនំហើយបងប្អូនមានឆ្ងល់ទេបងប្អូនសម្រាប់អ្នកដែលចិញ្ចឹមមន់តាមបែបធម្មជាតិបែបនេះគឺនៅពេលល្ងាចគឺមន់ចាប់ដើមស្រែកជែកចាចថ្លង់ពេញទ្រុងដែលយើងធ្លាប់ចាស់គាត់និយាយថាដូចចាប់ចូលសម្បុកណាប៉ុន្តែនេះមន់គឺមិនមែនចាប់ទេបងប្អូនគឺខ្លាំងជាងចាប់ទៅទៀតពីព្រោះខ្លួនមន់ខ្លួនគេធំជាងហើយសម្លេងក៏ខ្លាំងជាងដែរហើយនេះមន់របស់ខ្ញុំតែមេ4 10ឈ្មោល3 4កូន30 50គឺមានសម្លេងថ្លង់រងំពេញទ្រុងនឹងតែម្ដងចុះតម្រាំបងប្អូនចិញ្ចឹមរាប់រយរាប់ពាន់ក្បាលតើប្លង់ប៉ុណ្ណាទៅអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការឡើងទ្រនំជាពិសេសពេលល្ងាចហើយសូមអធិស្ឋានផងនៅក្នុងវីដេអូនេះអាចមានសំឡេងភ្លៀងដោយសារតែថ្ងៃនេះល្ងាចនេះនៅក្នុងក្រុងបាត់ដំបងកំពុងតែភ្លៀងហើយខ្ញុំថតទៅក៏ចូលសំឡេងទឹកភ្លៀងដែលធ្វើឲ្យបងប្អូនពិបាកស្ដាប់ក៏សូមអធិស្ឋានអញ្ចឹងនេះគឺជាសកម្មភាពនៃការឡើងទ្រនំសម្រាប់មេមន់គឺជាទូទៅមេមន់ឡើងមុនឈ្មោលសម្រាប់របស់ខ្ញុំដោយសារតែមន់ឈ្មោលនេះគឺពេលខ្ញុំទិញពីគេមកគឺគេកាត់ស្លាបកាត់កន្ទុយអញ្ចឹងហើយខ្ញុំក៏ដាក់ទ្រនំឲ្យគេឡើងបើសិនជាហោះឡើងគឺហោះរួចទេសម្រាប់មន់ខ្ញុំដាក់ទ្រនំរៀងខ្ពស់ដោយសារតែខ្ញុំឃើញមន់ចូលចិត្តជាទូទៅគឺចូលចិត្តដេកខ្ពស់បងប្អូនសូមជួយចែករំលែកដល់ខ្ញុំផងតើហេតុអ្វីបានជាមន់របស់យើងចូលចិត្តដេកខ្ពស់សម្រាប់ការសង្កេតរបស់ខ្ញុំគិតថាប្រហែលជាការដេកខ្ពស់ដូចជាមិនសូវជាមានមូសខាំដោយការដេកនៅខាងទាបខាងក្រោមមន់របស់ខ្ញុំមានដេកខាងក្រោមនិងដេកខ្ពស់ហើយមន់ដែលដេកខាងខ្ពស់នោះគឺកម្ពស់ប្រហែលជា2 ទៅ 3 ម៉ែត្រពីដីព្រោះខ្ញុំដាក់ទ្រនំខ្ពស់ហើយហោះឡើងមេមន់ខ្លះហោះឡើងមេមន់ខ្លះក៏ឡើងតាមកម្មដណ្ដើឥឡូវនេះគឺម៉ោងប្រហែលជា5ល្ងាច5កន្លះអីហើយអញ្ចឹងមន់របស់ខ្ញុំចាប់ដើមឡើងទៅបណ្ដើអញ្ចឹងបងប្អូនសូមសង្កេតមើលទាំងអស់គ្នាសម្រាប់មេមន់នោះគឺរកកន្លែងឡើងមិនទាន់ឃើញទេដើរឆ្លេឆ្លាវិញហ្នឹងឯងពីព្រោះខ្ញុំធម្មតាគេមានមន់នេះមានប្រទេសដែកដែលឡើងទៅជន់លើប៉ុន្តែខ្ញុំដកមកដាក់ខាងក្រោមដើម្បីឲ្យឈ្មោលនេះឡើងបានរាល់ដងឈ្មោលនេះគឺត្រូវចាប់ឡើងដែលហោះឡើងខ្លួនឯងអត់រួចទេចឹងបងប្អូនសង្កេតមើលសម្រាប់បងប្អូនដាក់ជណ្ដើរយ៉ាងម៉េចដែរសម្រាប់ខ្ញុំគឺដាក់ជណ្ដើរឲ្យឡើងហើយដូចមេសម្បុកនេះអញ្ចឹងអត់តាន់ឡើងនេះសារមេឃភ្លៀងត្រជាក់ប្រហែលជាចង់នៅក្រោមប៉ុន្តែខ្ញុំអត់ឲ្យដេកខាងក្រោមទេពីព្រោះដេកខាងក្រោមអាចមានហានិភ័យពេលយប់ឡើងមានពស់អាចមានសត្វឆ្មាចូលតាមប្រហោងទ្រុងចូលមកខាំអញ្ចឹងគឺមន់នេះខ្ញុំដេញឲ្យឡើងទៅសម្បុកខាងលើដែរអញ្ចឹងបងប្អូនជមើលតើខ្ញុំដេញសម្បុកនេះឲ្យឡើងទៅខាងលើយ៉ាងម៉េចបាទគឺខ្ញុំយកកាមបាចទៅកូនមន់ផ្អើលបាទកូនមន់ផ្អើលទៅខ្លះក៏រត់ឡើងតាមចណ្ដើរខ្លះក៏ហោះជាមួយនឹងមេមន់របស់គេនោះហើយបើយើងមើលទៅដូចជាជីវិតរបស់យើងនៅពីកូនក្មេងពីកុមារភាពដែរការចិញ្ចឹមមាន់ពេលខ្លះខ្ញុំតែងតែសង្កេតជាមួយនឹងជីវិតជាក់ស្ដែងរបស់មនុស្សយើងពេលដែលយើងនៅតូចខ្ញុំចាំបានថាខ្ញុំរស់នៅជាមួយពុកម្ដាយរបស់ខ្ញុំគឺជាពិសេសពេលល្ងាចត្រជាក់បែបនេះការដែលរស់នៅជាមួយពុកម្ដាយមានភាពកក់ក្ដៅខ្លាំងនៅពេលដែលគាត់យើងញ៉ាំបាយជុំគ្នាពេលល្ងាចយើងនិយាយគ្នាលេងជាមួយនឹងឪពុកជាមួយនឹងម្ដាយគឺមានលក្ខណៈមានភាពកក់ក្ដៅអញ្ចឹងបងប្អូនពេលតែខ្ញុំមិនចេះស្ដាប់ភាសាមន់ប៉ុន្តែខ្ញុំមើលឃើញសភាពមន់នេះវាធ្វើឲ្យខ្ញុំនឹក
កាលពីខ្ញុំនៅតូចនៅក្មេងៗដែរពេលញ៉ាំបាយជុំគ្នាក្រោមពន្លឺទៀនពីមុនសម័យមុនពីឆ្នាំ1995-96ខ្ញុំនៅរៀនថ្នាក់បឋមសិក្សារហូតដល់ឆ្នាំ1999គឺពេលនោះនៅតំបន់ដែលខ្ញុំរស់នៅនេះមិនទាន់មានភ្លើងអគ្គិសនីពេញបរិបូរណ៍ទេពេលល្ងាចឡើងត្រូវញ៉ាំពេលខ្លះក៏ប្រើភ្លើងអាគុយម្ដងម្កាលប៉ុន្តែជាទូទៅគឺនៅក្នុងការសន្សំសំចៃមែនទែនជាទូទៅយើងប្រើភ្លើងចំហៀងអញ្ចឹងបងប្អូនអញ្ចឹងសូម្បីតែការចិញ្ចឹមមាន់ក៏ធ្វើឲ្យខ្ញុំនឹកឃើញអនុស្សាវរីយ៍កាលពីកុមារកូនមាន់នេះឡើងទៅដេកខាងលើជាមួយនឹងមេបានដែរទេបាទនៅក្នុងនេះកូនមាន់ខ្លះក៏ឡើងរួចកូនមាន់ខ្លះឡើងអត់រួចទេហើយបងប្អូនសង្កេតមើលមាន់ដែលឡើងទៅខាងលើនោះវាច្រើនជាប្រភេទមាន់ធំដែលគេហោះរួចគេឡើងរួចហើយមេមួយសម្បុកដែលនៅខាងក្រោមនោះក៏ឡើងមិនរួចទេកូនខ្លះក៏ឡើងទៅដេកជាមួយនឹងលើខាងលើកូនខ្លះក៏ដេកខាងក្រោមបាទហើយជាទូទៅមាន់គឺដេកខ្ពស់បងប្អូនដូចជាឈ្មោលនេះបានេះគឺឡើងដេកទៅខ្ពស់ខ្ពស់បាទជាក់ស្ដែងបងប្អូនមើលសង្កេតទៅលើឈ្មោលមាន់បាមាន់ដែលដេកខាងលើមួយហ្នឹងគឺជាទូទៅមាន់គឺអត់ដែលដេកខាងក្រោមទេបងប្អូនខ្ញុំសង្កេតឃើញតាំងពីខ្ញុំចិញ្ចឹមមកច្រើនខែដែរហើយគឺមិនដែលថាដេកខាងក្រោមទោះបីជាខ្ពស់អស់ឡើងទៅធ្លាក់មកវិញប្រហែលដងហើយធ្លាក់មកកម្ពស់នេះមិនធម្មតាបងប្អូន2-3ម៉ែត្រមិនធម្មតាធ្លាក់មកគឺឌូបតែម្ដងប៉ុន្តែខ្ញុំឃើញនៅតែអស់ឡើងទៅទៀតបាទអញ្ចឹងហើយបានជាខ្ញុំហ៊ានសន្មតថាសម្រាប់មាន់របស់ខ្ញុំគឺដេកមិនដេកខាងក្រោមទេគឺតែចូលចិត្តដេកខ្ពស់ខ្ពស់បាទអញ្ចឹងយើងមើលមកសម្បុកកូនដែលរយៈពេលកូននេះគឺមានរយៈពេល1ខែ2សប្តាហ៍2សប្តាហ៍ហើយផ្លោះមែនទេប៉ុន្តែដោយសារតែប្រមាណថ្ងៃនេះមានការធ្លាក់ភ្លៀងត្រជាក់ហើយកូនមាន់ប៉ុណ្ណេះកំពុងតែរពឹសថ្ងៃឡើងនោះជួលគ្នាពេញដើរក្រោមដើមក្រូចដើមជ័យរបស់ខ្ញុំនេះដល់បាត់មកសន្ទុះទៅវិញឮតែសំឡេងចូលគ្នាស្រែកជែកចាចពេញហ្នឹងកូនមាន់នេះប្រៀបដូចជាកូនងាដែរចាប់ផ្ដើមចេះដើរទេតារពឹសប៉ះអីជួបអីចាប់ហើយដាក់ចូលក្នុងមាត់មើលតែមិនទាន់ស្លាក់ទៀតបាទអញ្ចឹងមើលបាមួយនេះគឺដេកហោះឡើងរួចទេដោយសារតែកាត់រោមកាត់កន្ទុយអីផ្សេងទៅក៏ហោះឡើងខ្ពស់ឲ្យគេអត់រួចទេមិនខុសពីមេនេះកូនតូចនេះឡើងទៅដេកខ្ពស់ហើយនេះខ្ញុំចាប់លូកដៃអត់ដល់ទេអញ្ចឹងខ្ញុំថតនេះគឺរៀងពិបាកក្នុងការថតឲ្យបងប្អូនមើលបន្តិចអញ្ចឹងដូចជាមាន់នោះគឺដេកសឹងតែជាប់ជាមួយនឹងដំបូលត្រង់តែម្ដងគឺខ្ពស់ប្រហែលជា3ម៉ែត្រពីដីទៅអញ្ចឹងកូនមាន់ហោះឡើងអត់រួចទេប៉ុន្តែខ្ញុំគិតថានៅពេលដែលមាន់មានអាយុកាន់តែច្រើនកូនមាន់នឹងសាកល្បងទៅដេកខាងលើដែរដូចជាមេ3នេះបាទឡើងទៅខ្ពស់មែនទេតាមពិតមេ3នេះទៅតែទម្លាក់កូនដែរខ្ញុំចាប់អត់ឲ្យក្រាបកូនគឺខ្ញុំឲ្យក្រាបជាមួយនឹងមេផ្សេងអញ្ចឹងទៅគ្នាឡើងទៅដេកខាងលើដែរប្រហែលជា2 ទៅ 3 អាទិត្យទៀតចាប់ដើមដោយឈ្មោលវិញហើយបងប្អូនបាទតោះបងប្អូនទាំងអស់គ្នាឥឡូវយើងទៅមើលការដេករបស់កូនមាន់ជាមួយនឹងមេរបស់គេវិញអញ្ចឹងនៅពេលយប់សម្រាប់កូនតូចមេនេះផ្ទាល់អាយុដូចជាចូលពី3សប្តាហ៍ហើយអញ្ចឹងខ្ញុំដាក់កូនពីសម្បុកចូលអញ្ចឹងកូនរៀងច្រើនបន្តិចខ្ញុំបើកទ្រុងឲ្យបងប្អូនមើលបន្តិចបាទឃើញថាកូននឹងរៀងច្រើនហើយទ្រុងរបស់ខ្ញុំគឺកាប់យប់ឡើងក្រែងលោមានសត្វអីបើកចូលស៊ីកូនមាន់អញ្ចឹងកូនមាន់នេះដូចជាមិនក្រោម20ទេហើយមេគេក្រាបតែមួយបីបិទតែក្រាបមិនជុំកូនមែនប៉ុន្តែខ្ញុំបាំងក្រណាត់បាំងតង់ជុំកុំឲ្យមានភាពត្រជាក់ចូលដែរណាបងប្អូនហើយខាងក្រោមដូចបងប្អូនឃើញចឹងខ្ញុំក្រាលកម្រាលចំបើងបន្តិចដើម្បីឲ្យដល់ភាពកក់ក្ដៅនៅខាងក្រោមមេនោះកូនយ៉ាងកូនដេកនៅខាងក្រោមច្រើនហើយមានចំបើងខាងក្រោមនោះក៏រៀងក្រាស់បន្តិចដែរអញ្ចឹងការយប់ឡើងគឺខ្ញុំដាក់ឲ្យមេដេកជាមួយកូនដើម្បីផ្ដល់ភាពកក់ក្ដៅកូនគេអាចហក់ឡើងខាងលើនៅខាងក្រោមមេ
ដល់ពីគាត់ក្តៅបែបលក្ខណៈធម្មជាតិបាទអញ្ចឹងខ្ញុំនាំបងប្អូនទៅមើលសម្បុកមួយទៀតដេកនៅក្នុងនឹងដែរចិត្តគ្នាដែរអញ្ចឹងសម្បុកមួយនេះគឺកូនគឺទៅតែសរសៃខ្ចីទេខ្ញុំសុំនិយាយលេងថាសរសៃខ្ចីហ៎បងប្អូនសូមអធិស្ឋានផងកូនមកនេះទៅតែបាន2ទៅ3ថ្ងៃទេបងប្អូនហើយពី3ថ្ងៃនេះខ្ញុំអត់ឲ្យស៊ីចំណីច្រើនទេដាក់ចំណីសម្រាប់ទៅទិញពីផ្សារមកតិចតួចហើយទឹកគឺប្រើទឹកវីតាមីនបាទអញ្ចឹងសម្រាប់ទឹកវីតាមីនបងប្អូនជឿទុកចិត្តក្រុមហ៊ុនណាធ្លាប់ប្រើរបស់ណាល្អក៏ប្រើដែរបងប្អូនមិនសំខាន់ថាត្រូវទៅប្រើដូចរបស់អ្នកនេះដូចរបស់អ្នកនោះទេអញ្ចឹងបងប្អូនប្រើមួយណាល្អប្រើបន្តប្រើវាទៀតទៅអញ្ចឹងយើងមើលបើកទ្វារត្រង់មើលពីលើបន្តិចមើលគេដេកយ៉ាងម៉េចយប់ឡើងបាទអញ្ចឹងរៀងឆ្លេឆ្លាបន្តិចហើយមេនេះពោស្អាតបងប្អូនពោនេះស្អាតក៏គេមានពោរោមសសក្បាលសាច់ក្រហមកូនតែ6ទេកូននោះដោយសារតែកូន2 3នោះប្រហែលជាឆ្មាស៊ីខ្ញុំមើលមិនតាន់ដែរប្រហែលជាឆ្មាចាប់ស៊ីពេលដេកក្រាបលើសម្បុកអត់តាន់ទម្លាក់ទៅដីទៅកូនមកនោះធ្លាក់អញ្ចឹងឆ្មាចាំតែកវ៉ែលស៊ីទេបងប្អូនសូមប្រយ័ត្នដែរចំណុចនេះនៅពេលដែលយើងខំឲ្យមន់ក្រាបរយៈពេលឡើង20ថ្ងៃអីហើយ21ថ្ងៃអីញាស់ធ្លាក់មកឆ្មាស៊ីអស់អានឹងក៏ខាតខ្ញុំបាត់កូនមន់មួយគឺខ្ញុំស្ដាយបងប្អូនពីព្រោះការចិញ្ចឹមយើងថែទាំយើងសង្ឃឹមថាកូនមន់យើងស្អាតល្អសុខភាពល្អតែតែមានឆ្មាមានអីស៊ីអញ្ចឹងគឺធ្វើយើងខាតបង់អញ្ចឹងយើងមើលសម្បុកមួយនេះកាន់តែក៏ក្មេងខ្ចីដែរដូចជា4ថ្ងៃមេនោះមិញ2ទៅ3ថ្ងៃគឺមេនេះញាស់មុន1ថ្ងៃអញ្ចឹងកូនប្រហែលគ្នាទេបងប្អូនមើលទៅគឺមើលទៅគេលេងប្រឡែងគ្នាជាមួយនឹងមេពេលល្ងាចហ្នឹងហើយចឹកហ្នឹងមិនមែនចឹកអីទេបងប្អូនគឺចឹកមូសនៅក្នុងទ្រុងមន់របស់ខ្ញុំនេះមូសច្រើនណាស់អញ្ចឹងបើសិនជាបងប្អូនណាដឹងពីវិធីសាស្ត្រកម្ចាត់មូសកុំឲ្យមានមូសនៅក្នុងទ្រុងមន់បងប្អូនជួយប្រាប់ខ្ញុំផងខ្ញុំរីករាយក្នុងការរៀនសិក្សាពីបងប្អូនហើយចែករំលែកគ្នាទៅវិញទៅមកនេះដើម្បីជួយឲ្យការចិញ្ចឹមរបស់យើងបានផលប្រយោជន៍ទាំងអស់គ្នាអញ្ចឹងណាបងប្អូនព្រោះឥឡូវនេះសេដ្ឋកិច្ចរបស់យើងមិនសូវល្អទេយើងមិនសូវមានលុយចាយអញ្ចឹងមានសង្ឃឹមថាចិញ្ចឹមមាន់បានរកចំណូលបានខ្លះហើយសុបាយខ្លះពីព្រោះការចិញ្ចឹមមាន់សុបាយបងប្អូនសម្រាប់ខ្ញុំគឺសុបាយពេលតែខ្ញុំធ្វើការមួយថ្ងៃ8ម៉ោងហើយពេលខ្ញុំមកដល់ផ្ទះខ្ញុំសុបាយជាមួយមាន់ខ្ញុំគ្រាន់តែមកពីកន្លែងធ្វើការព្រាមអត់តាន់ចូលក្នុងផ្ទះទេអត់តាន់ចាក់សោផ្ទះទេដើរឆ្វែលទៅខាងក្រោយចូលទៅទ្រុងមាន់មុនអញ្ចឹងបងប្អូនបាទចូលទ្រុងមាន់មើលទឹកមើលចំណីតើមានទឹកអត់មានចំណីអត់ត្រូវដាក់ទឹកបាទមើលមាន់ហ្នឹងជួនកាលហ្នឹងវាចប់ជាមួយនឹងសំណាញ់ចប់ដៃចប់ជើងស្រែកជែកចាយហ្នឹងក៏យើងត្រូវទៅមើលវាដើម្បីសុខភាពបាទអញ្ចឹងដូចមេនេះខ្ញុំគិតថាមេនេះថែកូនបានល្អមើលគេអត់ជន់កូនអត់ធ្វើឲ្យកូនលាក់បាទក៏សូមអរគុណបងប្អូនវីដេអូរបស់ខ្ញុំដល់ពេលបញ្ចប់ហើយសូមអរគុណសូមជម្រាបលាជួបគ្នាពេលក្រោយ